សួស្តីបងប្អូនអរប្រិយមិត្តជាទីគោរពនិងជាទីរាប់អានទាំងអស់គ្នាគណៈពេលនេះបងប្អូនកំពុងតាមដានទស្សនាបងប្អូនធ្វើការផ្សាយផ្ទាល់ចេញពី IP សុខស្រែឥឡូវនេះខ្ញុំកំពុងតែស្ថិតនៅក្នុងប្រទេសកូរ៉េខាងត្បូងហើយវីដេអូនេះផងដែរគឺខ្ញុំធ្វើវាឡើងដើម្បីបង្ហាញប្រាប់អំពីរបៀបនៃការដំឡើង USB driver របស់ប្រភេទទូរស័ព្ទគ្រប់ model ទាំងអស់ហើយនេះគឺជាកម្មវិធីដែលខ្ញុំបានបៀឡើងផ្ទាល់ដែរសម្រាប់ឲ្យបងប្អូនកូនសិស្សដែលជាអ្នករៀនផ្នែកបុកប្រូក្រាមទូរស័ព្ទនៅ IT សុខស្រែនៅប្រទេសកម្ពុជាកម្មវិធីនេះគឺយើងផ្ដោតសំខាន់ទៅលើបងប្អូនថ្មីថ្មីទេដែលគាត់ទៅបញ្ចូលរៀនដែលគាត់អត់សូវចេះអំពីរបៀបស្ដារជ្រាវរកខ្លួនឯងគឺវាជួយដល់បងប្អូនទាំងអស់គ្នាដែលទៅបញ្ចូលរៀនឲ្យគាត់យល់ហើយគាត់លឿនរហ័សទាន់ចិត្តក្នុងការ download ឬក៏ដំឡើងវាដោយខ្លួនឯងងាយៗមិនចាំបាច់ទៅស្វែងរកនាំទៅជួយក្បាលព្រោះថាហើយបងប្អូនដែលទៅចូលជាថ្មីថ្មីហ្នឹងគាត់អត់សិនមានបទពិសោធន៍ក្នុងការស្រាវជ្រាវទេហើយក៏នាំឲ្យគាត់ពិបាកហើយរត់តែពិបាកជាងនោះទៅទៀតនោះគឺបងប្អូនដែលអត់ចេះភាសាអង់គ្លេសហ្នឹងគឺរត់តែពិបាកជាងគេបំផុតហើយដូច្នេះហើយគឺជាមូលហេតុដែលខ្ញុំបានធ្វើវាឡើងដើម្បីឲ្យបងប្អូនទាំងអស់គ្នាងាយស្រួលក្នុងការប្រើហើយវាមិនមែនជាកម្មវិធីអស្ចារ្យអីទេវាគ្រាន់តែជាកូនកម្មវិធីមួយទូចដើម្បីជាជំនួយមួយផ្នែកធំទៅដល់បងប្អូនប្រិយមិត្តដែលជាអ្នកកូនសិស្សរបស់ទីស្រ័យឬក៏ជាអ្នកទីវីដេអូយុទ្ធរៀនខ្លួនឯងហើយគាត់ងាយស្រួលក្នុងការដំឡើង USB driver របស់ទូរស័ព្ទគ្រប់ model បានពេលដែលគាត់ឈូស Windows ហ្នឹងគាត់មិនពិបាកដាក់ raw driver ទេហើយកម្មវិធីរបស់ទីស្រ័យគឺមានឈ្មោះថា i driver version 1ណា version 1ហ្នឹងអញ្ចឹងបងប្អូនកូនសិស្សឬក៏កូនសិស្សសេរីចាស់ចាស់គឺគាត់នឹងទទួលបាននៅកម្មវិធីនេះដោយ free តែម្ដងដែលមិនចាំបាច់ចំណាយលុយកាក់អីទេគឺគាត់ទទួលបានវា free ហើយទទួលបានការ update នៅ program ថ្មីហើយខ្ញុំក៏សូមជម្រាបប្រាប់បងប្អូនផងដែរសម្រាប់បងប្អូនប្រិយមិត្តដែលចង់រៀនផ្នែកបុក program ទូរស័ព្ទនៅ IT Center នៅកម្ពុជានោះគឺអាចចុះឈ្មោះចូលរៀនជារៀងរាល់ថ្ងៃតម្លៃសិក្សាត្រឹមតែ100ដុល្លារតែប៉ុណ្ណោះបានជាងសិក្សាជាមួយនឹងគ្រូដែលមានជំនាញច្បាស់លាស់ដែលនឹងចាំបងប្អូនបងរៀនបងប្អូនបើយើងនិយាយភាសាមួយសាមញ្ញៗគឺបរិញ្ញាបត្របងប្អូនអាចអស់នោមបងប្អូនមានបច្ចេកទេសក្នុងការជាងទៅបានជាការខ្លួនឯងហើយមិនតែប៉ុណ្ណោះបងប្អូននឹងក្លាយទៅជាសមាជិកនៅក្នុងក្រុមឆាតរបស់ ITS តទៅជាមួយនឹងការបុកប្រូក្រាមហើយក្នុងនោះយើងមានសមាជិករបស់យើងដែលជាអ្នកចាំជួយដោះស្រាយបញ្ហាផ្សេងៗការបោះប៉ាល់ការជំនួយផ្នែកស្មារតីក៏ដូចជាទីនិករស៊ីហ្នឹងគឺមាននៅក្នុងក្រុមរបស់យើងទាំងអស់ហើយមិនតែប៉ុណ្ណោះបងប្អូននឹងទទួលបាននៅវីដេអូបង្រៀនលម្អិតនៅពេលដែលបងប្អូនចេញទៅប្រកបអាជីវកម្មខ្លួនឯងព្រោះថាជាទូទៅបងប្អូនដែលមករៀនឧទាហរណ៍រៀន20មុខហើយនៅពេលដែលយើងជិះបើកកន្លែងខ្លួនឯងហ្នឹងគឺយើងជួបប្រទះជាមួយទូរស័ព្ទដែលតំបន់យើងប្រើប្រាស់ប្រហែលជាយ៉ាងច្រើន10 model យ៉ាងហ្នឹងអញ្ចឹងអា10 model ដែលយើងអត់ទាន់បានធ្វើនោះគឺយើងអាចលាងអញ្ចឹងយើងមានវីដេអូមកយើងអត់ពិបាកទេបាទយើងចំណាយទឹកប្រាក់100ដុល្លាររៀនរយៈពេល1ខែជាមួយនឹងគ្រូជំនាញទទួលបាននៅប្រូក្រាមចំនួន2តេកាបៃទទួលបាននៅកម្មវិធីមួយចំនួនដែលខ្ញុំបានបៀឡើងសម្រាប់ចំនួនរបស់បងប្អូនងាយស្រួលទទួលបាននៅក្រុមដែលមានទឹកចិត្តស្មោះត្រង់ក្នុងការចាំជួយបងប្អូនជាប្រចាំផងដែរហើយបងប្អូននឹងទទួលបានការអាប់ដេតជារៀងរហូតផងដែរអូខេមួយទៀតសម្រាប់បងប្អូនដែលមិនមានបំណងមករៀនផ្ទាល់ទេឬក៏អត់មានពេលវេលាឡើងមករៀនផ្ទាល់បងប្អូនអាចទិញវីដេអូយុទ្ធរៀនតម្លៃសិក្សាតាមរយៈវីដេអូនោះគឺតម្លៃត្រឹមតែ50ដុល្លារតែប៉ុណ្ណោះបងប្អូនអាច copy យកទៅមើលខ្លួនឯងបាទត្រូវការឯកសារចំនួន2តែក្បាយដូចគ្នាហើយបងប្អូនមានបញ្ហាអាចឆ្លាតសួរបានព្រោះថាយើងនឹង add បងប្អូនចូលទៅក្នុងក្រុមបុកប្រូក្រាមដូចគ្នាបាទអូខេអញ្ចឹងដាប់បាក់ click លើមើលសិនបាទដាប់បាក់ click លើវាមកបាទកម្មវិធីនឹងមក
បាទរងចាំមកផ្លែតបាទសូមឲ្យយកពាក្យថា yes បាទនៅពេលដែលបងប្អូនចូលមកដល់ត្រឹមនេះគឺបាទវាមានឯកសារខ្ញុំបានដាក់ក្នុងហ្នឹងបាទគឺ IT Outside បង្រៀនជំនាញបរិយាកាសបាទបងប្អូនអត់ទៅខោមកបាទមើលតាមហ្នឹងទៅហើយបងប្អូនទទួលយក ISAP បាទ ISAP វាមកហើយ Unix បាទឥឡូវនេះគឺ password បាទបងប្អូនតែជាកូនសិស្សរបស់ខ្ញុំគឺនឹងមាន password គ្រប់ៗគ្នាតែម្ដងបាទយើងយក password ទៅប្រើប្រាស់បាទអញ្ចឹងខ្ញុំសូមមកស្ដាប់យក test បាទបន្តមកទៀតបងប្អូនគាត់ទៅចុច Unix មកបាទតបមកទៀត Unix ទៀតហើយយក create shortcut ហើយសម្រាប់កម្មវិធីនេះហើយយើង install គឺយើងប្រើប្រាស់វាដំបូងសម្រាប់ការឈូស Windows ដំបូងហើយគឺយើងត្រូវការដំឡើងវាដើម្បីដំឡើង USB driver របស់ទូរស័ព្ទគ្រប់មួយដែរទាំងអស់បាទព្រោះថាយើងខ្ជិលតដារកនោមតែពិបាកទេអញ្ចឹងយកនេះទៅប្រើមួយគឺគ្រប់អស់តែម្ដងបាទគាត់តែចុចដំឡើងចុចដំឡើងដំឡើងយកតែម្ដងគឺងាយស្រួលបងប្អូនដែលជាអ្នកតំចូលរៀនថ្មីថ្មីរបស់អាជីវស្រែហើយខ្ញុំផ្ដល់សំខាន់ទៅលើបងប្អូនដែលអត់ទាន់ឆ្លៀវឆ្លាស់ហើយនឹងមួយទៀតគឺផ្ដល់សំខាន់ទៅលើបងប្អូនដែលអត់ចេះភាសាអង់គ្លេសគឺគាត់អាចយកទៅប្រើប្រាស់បានយ៉ាងងាយស្រួលដោយសារតែខ្ញុំបានបកប្រែជាភាសាខ្មែរទាំងអស់តែម្ដងហើយសម្រាប់លេខទូរស័ព្ទដែលបងប្អូនអាចទំនាក់ទំនងបានមកកាន់យើងខ្ញុំដើម្បីធ្វើការសាកសួរឬក៏ចុះឈ្មោះចូលរៀនជារៀងរាល់ថ្ងៃនោះគឺអាចតាក់ទងតាមលេខទូរស័ព្ទ096 30 4900ឬក៏096 778ហើយមួយទៀតសម្រាប់បងប្អូនដែលនៅក្នុងប្រទេសកូរ៉េវិញឥឡូវនេះក៏យើងមានបើកវគ្គបង្រៀនផ្នែកបុកប្រូក្រាមទូរស័ព្ទតាមរយៈអនឡាញឬក៏បងប្អូនអាចមករៀនផ្ទាល់ក៏បានដែរបងប្អូនគ្រាន់តែទំនាក់ទំនងមកយើងខ្ញុំតាមរយៈ Page ផ្ទាល់មកខ្ញុំនឹងធ្វើការឆ្លើយតបទៅកាន់បងប្អូនឬក៏បើសិនជាចង់ទិញវីដេអូយុទ្ធរៀនក៏បានដែរយើងលក់ក្នុងតម្លៃត្រឹមតែ 75,000 វ៉ុនតែប៉ុណ្ណោះបាទអូខេឥឡូវនេះបន្តពីបងប្អូនដំឡើងហើយបាទនេះវាចេញកម្មវិធីមួយទៀតដែលមានឈ្មោះថា IT ឧបស្រែ i driver បាទ kilo bro របស់ពួកយើងបាទបានមួយយ៉ាងមកហើយបងប្អូនជិះពាក finish បាទបាទនេះຕົកវាថ្ងៃក្រោយដំឡើងទៀតបាទនេះតែប៉ុណ្្នឹងមកចេញបានហើយបាទនេះបាទវាចេញអក្សរបែបនេះហើយអ្វីមានអក្សរតូចៗបងប្អូនពិបាកមើលថាអត់បាទអាហ្នឹងមកពីកុំព្យូទ័ររបស់យើងហ្នឹងអត់ទាន់មានខ្មែរ Unicode បាទឥឡូវនេះដើម្បីបង្ហាញឲ្យវាចេញច្បាស់ស្អាតទីហ្នឹងបងប្អូនចូលទៅក្នុង browser វាយដារខ្មែរ Unicode បានខ្ញុំបង្ហាញបងប្អូនបន្តិចបាទសម្រាប់បងប្អូនដែលមានខ្មែរ Unicode ស្រាប់ស្រាប់ហ្នឹងគឺបាទវាចេញអក្សរមកស្អាតស្អាតហើយបាទជាភាសាខ្មែររបស់យើងជាលក្ខណៈ Unicode ព្រោះថាខ្ញុំបានឌីលវាឡើងជាមួយនឹងខ្មែរ Unicode បើសិនជា operating system របស់យើងអត់មានខ្មែរ Unicode ទេវានឹងបង្ហាញជាអក្សរខ្មែរ MN តែប៉ុណ្ណឹងបាទបាទរង់ចាំ25វិនាទីដល់មកឡើងហើយវាចេញមកអញ្ចឹងបាទនៅតែមើលការតដានគាត់ថាវាពិបាកមើលទទួលអញ្ចឹងណាបងប្អូនវិញយើងបងប្អូនអត់បាក់ទេបងប្អូនចាំមើលទៅទៀតហើយអូខេឥឡូវយើងបានដោនឡូតហើយនេះបាទចុច start download open ចុចពាក្យ yes បាទតបអនយើងមកបាទទៀតបាទយើងបានមកយើងកុំយើងហើយពីនេះបន្តមកបងប្អូនបើកកម្មវិធីយើងសាឡើងវិញបាទបិទចោលហើយយើងបើកកម្មវិធីសាឡើងវិញបាទនេះគឺជាសោះសម្រាប់តឡើងបងប្អូនកុំច្រឡំណាបាទនេះយើងຕ້ອງតឡើងឲ្យក្រោយពេលដែលយើងជួយ window ហើយបន្តែយើងប្រើប្រាស់នេះបាទអញ្ចឹង open មកបាទឃើញទេបាទនៅពេលដែលយើងតឡើងខ្វាយយើងគាត់មកគឺបើកស្អាតអញ្ចឹងបាទនៅលើនេះគឺមានជំនួយការបាទស្អីទៅជាជំនួយការបាទបាទ Facebook របស់ខ្ញុំបាទ page ហ្នឹងថាបងប្អូនចូលទៅតាក់ទងទៅហើយ YouTube បាទនេះមាន YouTube បងប្អូនអាចចូលមើលបានដូចគ្នាហើយលេខទូរស័ព្ទរបស់ខ្ញុំ
ហើយនេះគឺដំណឹងថ្មីថ្មីបងប្អូនអាចទៅលើនឹងទៅហើយនេះ Samsung បាទ Samsung LG Sony Sky ATC Huawei បាទជាភាសាខ្មែរយើងហើយមាន MDK ពួក Spectrum ក៏មានដែរបាទហើយបើសិនយើងអត់ទាន់យល់ទេថាអ្វីទៅជា MDK អ្វីទៅជា Spectrum នៅពេលដែលយើងទៅឡើងវាត្រូវទៅសាប់មកឯខ្លះជាបឋមអញ្ចឹងយើងទៅលើនឹងមួយទៅលើ MDK ហ្នឹងទៅហើយបងប្អូនជ្រើសរើសយកក្រុមឬក៏ជ្រើសរើសកម្មវិធីណាដែលវា view បាទ view file PDF បានបាទបាទយកឡើងតែម្ដងទៅយក Google Chrome មកបើវាមកបាទនេះលោតមកបាទបាទនេះវាចេញមកអញ្ចឹងណាបងប្អូនគេបាទនេះខ្ញុំបានសរសេរប្រាប់ថានេះជាប្រភេទទូរស័ព្ទដែលត្រូវជាមួយនឹងប្រភេទ MTK និង SPD មួយចំនួនធំបាទបាទនៅមានលើនឹងទៀតបាទនៅមានលើនឹងទៀតអញ្ចឹងបងប្អូនមើលតាមនឹងទៅអូនយើងយល់ថានៅពេលដែលយើងតម្លើង USB driver របស់ MTK មួយត្រូវទូរស័ព្ទវាខ្លះយើងមើលតាមនឹងទៅហើយត្រូវជាមួយនឹង SPD ត្រូវខ្លះអញ្ចឹងយើងមើលតាមនឹងទៀតអញ្ចឹងបងប្អូនកាន់តែយល់ច្បាស់ជាមួយនឹងអ្វីដែលអាចទស្សនាបៀឡាគឺសម្រាប់បងប្អូនកូនសិស្សថ្មីថ្មីរបស់ទីស្រាដែលមិនសូវជាភាសាអង់គ្លេសគឺគាត់អាចប្រើប្រាស់កម្មវិធីបានយ៉ាងល្អមែនទែនបាទឧទាហរណ៍ថាឥឡូវយើងមើលដឹងហើយថាវាជាប្រភេទអីហ្នឹងយើងមើលដឹងហើយអញ្ចឹងនៅពេលដែលបងប្អូនចង់បាន Samsung បាទគឺលើ Samsung មួយមកប្រើរបស់ Samsung គិតមួយបានមួយបានបាទអញ្ចឹងយើងអត់ប្រហែលទៅដល់រកអីទៀតទេនាំតែជួយក្បាលទៅមុខទេបាទក៏ប៉ុន្តែយ៉ាងណាក៏ដោយក៏ខ្ញុំមានវីដេអូសម្រាប់បងប្អូនបង្ហាញអំពីរបៀបនៃការទៅ download driver បានគ្រប់ប្រភេទដូចគ្នាហើយសម្រាប់បងប្អូនដែលមករៀនគឺគ្រូរបស់យើងនឹងបង្រៀនបងប្អូនយ៉ាងច្បាស់លាស់អំពីរបៀបនៃការ download យ៉ាងម៉េចនោះក៏ប៉ុន្តែគ្រាន់តែខ្ញុំបៀឡើងនេះសម្រាប់តម្រូវការចាំបាច់ហើយនឹងការរហ័សទាន់ចិត្តឲ្យបងប្អូននឹងងាយស្រួលក្នុងការដំឡើងព្រៀងព្រៀងតែម្ដងមិនចាំបាច់ទៅ download បាទគិតនិចមកបាទអញ្ចឹងយើងដូចយើងដំឡើង driver ធម្មតាអញ្ចឹងបាទហើយមួយទៀតសម្រាប់បងប្អូនកូនសិស្សរបស់ទីស្រាចាស់ចាស់បាទมันប្រើវាក៏មិនអីដែរដោយសារតែបងប្អូនចាស់ចាស់នឹងគាត់មានបទពិសោធន៍ច្រើនទៅហើយក្នុងការដំឡើងអេស៊ីមឆេនហ្នឹងអញ្ចឹងដូចជាមិនចាំបាច់ជួបបារលោកមុខជាមួយនឹងកម្មវិធីអស់ទេបាទនេះគឺយើងដៀលឡើងសម្រាប់បងប្អូនដែលទំទោចថ្មីថ្មីហើយវាមិនមែនជាកម្មវិធីអីអស់ចាស់ទេគ្រាន់តែថាធ្វើទៅដើម្បីឲ្យកូនសិស្សរបស់យើងងាយស្រួលផងដែរហើយបើបងប្អូនគាត់ថាមានស្រួលប្រើចង់ប្រើក៏ប្រើទៅបើមិនប្រើទេក៏ទុកវាចោលទៅទុកទៅព្រោះថាខ្ញុំនឹងបោះលីកឲ្យនៅក្នុងក្រុមឆាតនៅពេលដែលបងប្អូនបានហើយដល់លោកយកខ្លួនឯងទៅបានមានស្រួលប្រើប្រាស់ទេដូចតែខ្ញុំបានបង្ហាញយ៉ាងណានេះ Samsung ហើយយើងចង់បាន Sky បាទទុកយក Sky មកបាទយកយេះមកបាទអញ្ចឹងខ្ញុំទៅឡើង Sky មួយទៀតបាទអញ្ចឹងបងប្អូនអាចទៅម្ដងម្ដងទាំងអស់បានណាក៏ប៉ុន្តែបើតាមខ្ញុំឲ្យយល់បាទបងប្អូនទៅឡើងម្ដងមួយដងមួយទៅតាមបែបអាចវាចន់នេះចន់ពេកទៅវាចន់នេះវាកង់គ្នាមកឡើងបាន2អីចឹងមកបាទនេះពីនេះហើយមួយហើយទៅ MDK speed drone វាច្រើនពេកអញ្ចឹងខ្ញុំអត់ចុចទេណាតែខ្ញុំចុចវាលោតមក4 10 driver សម្រាប់តម្រូវឲ្យត្រូវវិញទៅអញ្ចឹងទៅតែចាំចឹងខ្ញុំចុចអាណាមួយមួយដែរអូខេអញ្ចឹងបងប្អូនឃើញបាទប៉ុណ្ណឹងអញ្ចឹងកម្មវិធីដែលខ្ញុំនឹងបង្ហាញបងប្អូនមានតែប៉ុណ្ណឹងឯងបងប្អូនមានចំណាប់អារម្មណ៍អាចតកងយកបានបាទក៏ប៉ុន្តែភាគច្រើននេះគឺខ្ញុំនឹងហ្វ្រីជូនបងប្អូនកូនសិស្សរបស់ទីស្រាតែប៉ុណ្ណោះបាទសម្រាប់បងប្អូនមិត្តជាងជាងដែលគាត់ស្គាល់ខ្ញុំបាទច្បាស់នោះគឺអាចចាក់តមកបានដើម្បីយកទៅប្រើប្រាស់ទៅណាជាប្រយោជន៍ធម្មតាទេពេលឡូយើងខ្ជិលអីទៅដាល់រកអី download អីថ្មីថ្មីអញ្ចឹងគឺអាចព្រោះថាខ្ញុំនេះខ្ញុំបានដាក់សុទ្ធតែបើសម្រាប់ប្រើអស់ហើយខ្ញុំក៏មានកម្មវិធី update ដែរបាទនេះពេលទៅលើនេះក៏ update បាទមួយនេះនៃទូរស័ព្ទតាក់ទៅបានមក096 3300ឬក៏34 7 8 700លេខ
ហើយដូចខ្ញុំបានបញ្ជាក់អញ្ចឹងបងប្អូនដែលចង់មករៀនគឺតម្លៃ100ដុល្លាររៀនផ្ទាល់ចង់ទិញវីដេអូ50ដុល្លារឬបងប្អូននៅក្នុងប្រទេសកូរ៉េរៀនតាមអនឡាញបាន100,000ហើយបើសិនជាចង់ទិញវីដេអូ7,500យេនអូខេអរគុណចំពោះការទស្សនាជួយនៅវីដេអូក្រោយទៀតពីខ្ញុំមកតារា Finance Peace out